បងហេតុអ្វីបានជាឡាននៅចិនមានតម្លៃថោកម្ល៉េះបើយើងប្រៀបធៀបតម្លៃឡាននៅចិននៅអាមេរិកគឺពិតជាខុសគ្នាច្រើនមែនប៉ុន្តែបើសិនជាយើងនិយាយអំពីលក្ខខណ្ឌការងារក៏ដូចជាតម្រូវការទីផ្សារសម្រាប់ aspect អាស៊ីយើងណាក៏ដូចជាតម្លៃទៅលើកម្លាំងពលកម្មហេតុអីបានជាក្រុមហ៊ុនជាច្រើនបានវិនិយោគមកនៅប្រទេសចិនបាទឧទាហរណ៍ជាក់ស្ដែងដូចជាទូរស័ព្ទដៃរបស់យើងគឺសុទ្ធតែ Make in China ភាគច្រើនបាទទាំង iPhone ទាំងទូរស័ព្ទផ្សេងផ្សេងទៀតគឺ Make in China បាទទោះបីជាក្រុមហ៊ុនធំធំនៅអាមេរិកក៏ដោយឧទាហរណ៍ជាក់ស្ដែងដូចសំណួរឲ្យបងសួរតាក់ទងជាមួយនឹងឡានបាទឧទាហរណ៍ដូចជាឡានកាមរីឡានកាមរីឆ្នាំ2024-25 នេះខ្ញុំបានផុសក្នុងពេកខ្ញុំដែរបាទតម្លៃឡាននៅអាមេរិកតម្លៃខ្ទង់89,000-100,000បាទតែសម្រាប់ឡាននៅចិនបូកពន្ធហើយនាំចូលមកដល់ស្រុកខ្មែរយើងតម្លៃតែ $50,000 ជាងទេបាទគឺជាប្រភេទ Toyota Camry ហើយស្ពេចរបស់ China បាទគេផលិតនៅចិនដើម្បីនាំចេញទៅប្រើប្រាស់នៅក្នុងតំបន់អាស៊ីយើងក៏ដូចជាប្រើផ្ទាល់នៅឯប្រទេសចិនបាទអញ្ចឹងមូលហេតុដែលធ្វើឲ្យក្រុមហ៊ុនជាច្រើនបាទសម្លឹងឃើញប្រទេសចិនដោយសារតែកម្លាំងពលកម្មហ្នឹងគឺធូរមែនតើបាទគឺថោកខ្លាំងមកយើងនិយាយសួរស្ដាប់តែគឺថោកខ្លាំងមានតម្លៃថោកខ្លាំងទី1ទី2រាជរដ្ឋាភិបាលរបស់គេហ្នឹងគឺគេគ្រប់គ្រងខ្លាំងមែនតើទៅលើសង្វាក់ផលិតកម្មក្នុងស្រុកបាទទី3គឺតកតងជាមួយ spare part ផ្សេងផ្សេងបាទគឺអាចរកបាននៅក្នុងស្រុកចិនផងអស់បាទនិយាយរួមទៅគឺការផ្គត់ផ្គង spare part ផ្សេងផ្សេងគឺអាចរកបានក្នុងស្រុកហើយតម្លៃធូរមែនតើអញ្ចឹងទើបឡានដែលនាំចូលពីចិនគឺមានតម្លៃថោកបាទហើយមួយទៀតសម្រាប់បងប្អូនដែលចង់បានឡានពីប្រទេសចិនបាទមិនថាឡាន EV មិនថាឡានអីផ្សេងផ្សេងទេគឺឲ្យតែបងប្អូនចង់បាននាំចូលពីចិនបាទគឺខាងខ្ញុំធ្វើឲ្យបានទាំងអស់បងប្អូនអាចតាមដានក្នុងเพจខ្ញុំបានបាទគឺខាងខ្ញុំនាំចូលឡានច្រើនប្រភេទមែនតើបាទមិនថា EV មិនថាប្រភេទឡានផ្សេងទេហើយមួយទៀតមានតម្លៃធូរថ្លៃដោយសារតែកត្តាពន្ធបាទរដ្ឋាភិបាលរបស់យើងគឺបថយពុនច្រើនទៅលើរថយន្តមកពីចិនហើយមួយទៀតការដឹងជូនការដឹងជូនបើសិនជាយើងប្រៀបធៀបឡានដែលមកពីអាមេរិកមកពីខាងអឺរ៉ុបមកពីខាងអារ៉ាប់គឺដឹងជូនគឺថ្លៃបាទតែពីខាងចិនវាសាចិត្តគឺថោកទេជាក់ស្ដែងពីផែមកផែហ្នឹងគឺតែ5ថ្ងៃទេបាទអរគុណច្រើន